ត្រង់បងប្អូននេះអ្នកក្តាប់ឡាញ់ទៅម្លេងឯងម្លេងនេះអុកព្រោះហ្នឹងមេដោះអានេះសើបានេះបងប្អូននេះបាប្រចាំត្រង់នេះពីសបុកអានេះក្តាប់ក្តាប់ម្លេងលាញ់ដល់ម្លេងហ្នឹងក្តាប់ហើយអុកព្រោះ
នេះសោសម្រាប់ចាក់សគូការពារបងប្អូនកុំឲ្យគេលួចមកក្តាប់បាទនេះមេបាមកគូដែរបងប្អូនអាចធ្វើការកំងកូនបានណាកូនមានអត់អីទេមេបាសិល្អល្អទាំងអស់នេះនេះសមេដោះបងប្អូនណាពងអស់ហើយពងអស់ហើយសិតដូពងអស់ហើយឥឡូវមេដោះនេះបងប្អូននេះនេះមេដោះមេដោះ4គូ5គូអញពេញចិត្តតលាក់លេងមកក៏បានដែរសិតតធ្នាក់បងប្អូនណានេះនេះធ្នាក cái bo bắn bo ra luôn luôn giờ thân đẹp anh này lâu mệt đó hay không bọn anh lâu mệt đó đi hoặc quá mê lâu khởi để cho mô lên mà anh này lâu mê bọn bọn anh lâu mê mê đi mê lùm đắp á bọn ta phải cho chương sân thì chết đã và cắt đây bọn con khơi game má này đi chứ rùa lắm không tại mà cá cho đây là